ក្នុងឆាកជីវិតណៃណៃឲ្យសែនស្ដាយព្រះមានរិទ្ធបបិទ្ធជាចោមចាក់លើសែមក
ពេញចិត្តពេញឆ្លាមដោយប្រឹក្សាត្រាមហាបរិស័ទសិលក្ខណៈសាមសិបពីរប្រការគឺថាគ្មានខ្ចោះខ្ចក់អ្វីតាំងពីចិត្តខ្លើមប្រមាត់អង្គចោមស័ក្តិមិនដែលឲ្យអាក់ចុះហេតុអីក៏ព្រះចោមចាក់បរមលោកនាថឃ្លាតពីអូនស្រីឲ្យនាងនៅសង្រេងរងទល់ទុកជាជំងឺអកុសលជ្រួលច្បល់ពិភពលោកី ยังปีปะเปียคอมมันเอาเล็กเป็นฟองตราสอกสปีป้อมสุนใดเศร้า